Ukasa Mekyang Ponte Wisong Wisong Rekhang Nathaya Tesarap Nenda Sahak Pancak Sailania Jamek Tupi Yampe Mekyang Ponte Wisong Wisong Rekhang Nathaya Tê sa ra ni na sa ha quan cha say la ni cha mẹ Ta tê yam pê mẹ yam thon tê vi sung ra khan ra thai ya Tê sa ra ni na sa ha quan cha say la ni cha mẹ Anu kya han katwa say lang tê thẻ nu khon tê នាមោតសៈភៈគេវៈតោរហៈតោសម្មាសម្ពុទ្ធាសៈនាមោតសៈភៈគេវៈតោរហៈតោសម្មាសម្ពុទ្ធាសៈនាមោតសៈភៈគេវៈតោរហៈតោសម្មាសម្ពុទ្ធាសៈនាមោតសៈភៈគេវៈតោអរហៈតោសម្មានាមោតសៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធសៈនាមោតសៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធសៈពុទ្ធំសរណំកច្ឆាមិពុទ្ធំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិទេយံសរណំកច្ឆាមិទុតេយံពេពុទ្ធំសរណំកច្ឆាមិទេយံពេធម្មំសរណំកច្ឆាមិទុតេយံពេធម្មំសរណំកច្ឆាមិទេយံពេសង្ឃំសរណំកច្ឆាមិទុតេយံពេសង្ឃំសរណំអតិយំពេពុទ្ធំសរណំកច្ឆាមិអតិយំពេពុទ្ធំសរណំកច្ឆាមិអតិយំពេធម្មំស
สารนังกะจามิตะเนยัมเปทอมแมงสารนังกะจามิตะเนยัมเปสังฆังสารนังกะจามิตะเนยัมเปสังฆังสารนังกะจามิสารณะกะหะนังปะระปะนังอะเมปันเตปานาติปาตาวิระเมนิสิกขาปะเตียงสัมมาทิยามิปานาติปาตาวิระเมนิสิกขาปะเตียงสัมมาทิยามิตัณยาติเนียวิริยะนิสัยกาปะเตียงสัมมาทิยามิตัณยาติเนียวิริยะนิสัยกาปะเตียงสัมมาทิยามิกามเมสุมิจฉาจาราวิริยะนิสัยกาปะเตียงสัมมาทิยามิกามเมสุมิจฉาจาราเวรยมณีสิกขาปะเตียงสัมมาทิยามิมุสาวาทิยังเวรยมณีสิกขาปะเตียงสัมมาทิยามิมุสาวาทิยังเวรยมณีสิกขาปะเตียงสัมมาทิยามิสุรามิระยะมัจจปะมาจตานาวิระมะนิสิกขาปะเตียงสัมมาทิยามิสุรามิระยะมัจจปะมาจตานาเวรมะนิสิกขาปะเตียงสัมมาทิยามิปัญจสิกขาปะเตียนิสาทุกังกัตวาอัปมาตินะเนจักกาลังสัมมาระเกตาเปงอะเมหอนเตเลนะสุเกตังยันเตสิเลนะภูกะสัมปติยะสิเลนะนะปุตังยันติตัสมาสิลังวิสาทะยิสาธุสาธุสาธุนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะอะยังโนภันเตอะยังโนภันเตบันตะบาเตาบันตะบาเตาหอมมิเกาหอมมิเกาขอมะละโตขอมะละโตขอมะเนเวขอมะเนเวอุปาติเตาอุปาติเตาเมตตาเปโตอาติเกเมตตาเปโตอาติเกกวันเตกวันเตอตุสาอตุสาอิมังอิมังเมต
កផតតាំមានកផតតាំសប្បរិខារំសប្បរិខារំពុទ្ធប្រមុខសាពុទ្ធប្រមុខសាសិលវន្តោសិលវន្តណាំងសិលវន្តណាំទេមៈទេមៈទេគុសវន្តាតយោอิมังวิรกะพอตังวิรกะพอตังอัตนาสันตกังวิเยอัตนาสันตกังวิเยมัญญะมีนีมัญญะมีนีอนุโมตันโตอนุโมตันโตอนุโมตทวาเนอนุโมตทวาเนยะไทจิตตายะไทจิตตาสัมปตัยเหสัมปตัยเหสมัยฉันโตสมัยฉันโตสัพพทุกขาสัพพทุกขาปมัญจันโตปมัญจันโตอิมินาอิมินามิสันเตเนมิสันเตเนตุติยัมเปตุติยัมเปตติยัมเปตติยัมเปบ่อปิดประกาศนาทั้งหลายดอจำรายนาบ่อปิดประกาศนาทั้งหลายดอจำรายนาวิจังหันปัญญาวิจังหันปัญญาในยืนขยมประกาศนาทั้งหลายนี้ในยืนขยมประกาศนาทั้งหลายนี้ประกอบดอยโทបានមកដោយធម៌បានមកដោយធម៌បានឡើងដោយធម៌បានឡើងដោយធម៌យើងខ្ញុំទាំងឡាយយើងខ្ញុំទាំងឡាយសូមទិសចំពោះដល់សូមទិសចំពោះដល់លោកអ្នកមានគុណទាំងឡាយលោកអ្នកមានគុណទាំងឡាយមេត្តាបិតាជាដើមមេត្តាបិតាជាដើមយើងខ្ញុំទាំងឡាយយើងខ្ញុំទាំងឡាយសូមវិញនៅវិរកៈផាត់នេះសូមវិញនៅវិរកៈផាត់នេះព្រមទាំងបរិខាព្រះបរិការទីណបកករណាទាំងឡាយទីណបកករណាទាំងឡាយព្រះពុទ្ធស្នងអង្គជាប្រធានមានព្រះពុទ្ធស្នងអង្គជាប្រធានសូមលោកអ្នកមានគុណទាំងឡាយសូមលោកអ្នកមានគុណទាំងឡាយមានមេត្តាបិតាជាដើមនោះមានមេត្តាបិតាជាដើមនោះសម្គាល់នៅវិរកៈព័ត៌នេះសម្គាល់នៅវិរកៈព័ត៌នេះថាដូចជារបស់នៃខ្លួនថាដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោលហើយសូមអនុរូបអមោទនីរួចហើយរូបអមោទនីរួចហើយសូមរួចរដោសូមរួចរដោចាក់ទុកទោចាក់ទុកទោនឹងពៀវរិយទាំងពួងនឹងពៀវរិយទាំងពួងសូមឲ្យបានសម្រេចសូមឲ្យបានសម្រេចនៃសម្បត្តិទាំងឡាយ3ប្រការនៃសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សមួយគឺសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយនិងសម្បត្តិព្រះនិព្វានមួយនិងសម្បត្តិព្រះនិព្វានមួយដោយសំគូដោយសំគូតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នារបស់លោកអ្នកមានគុណទាំងឡាយនោះចុះរបស់លោកអ្នកដែលមានគុណទាំងឡាយនោះចុះដោយអំណាចព្រះឡានិសង្ឃដោយអំណាចព្រះឡានិសង្ឃដែលហូរជូនទៅដែលហូរជូនទៅមិនដាច់នេះអមិនដាច់នេះអមអបរៈ2ដងផងអបរៈ2ដងផងអបរៈ3ដងផងអបរៈ3ដងផងសាធុសាធុសាធុសុំជាប្រៀនអរិយ អពលាភិជាហានបណ្ឌបាទទាំងសំប្រយ័ត្នដែលយកបានយកមកធ្វើទៀនថ្ងៃនេះផងកុំភ្លេចខ្ញុំណាបាទសំប្រយ័ត្នទាំងប្រមាណហានទាំងប្រមាណប្រគេទាំងអស់បាទតាំងចិត្តប្រគេដល់ប្រសង្ឃជើង1 2 3
អញ្ញមគួយតាមសម្រួចាំត្រាប្រសងបតានមតនីបាសកូលប្រតិកសលជួនដល់បពការីជួនរបស់ជាតិយើងពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសភាជ្រះថ្លាជួយមកធ្វើទានរក្សាសិលនិងទេវនាអរិយកាលពីថ្ងៃថ្ងៃនេះចាប់តាំងពីវេនបានទី1របស់វេនទី2ដែលមានញោមអាចារ្យអមកសេនជាមេវេនចាំនេះឡើយនេះម៉ោង11ដល់10ទីនិយាយធនសិក្ខាយមកយកគណៈព្រះអង្គមូលរបស់ព្រះសំរំលឹកធម៌ខ្លួនឯងផងរំលឹកធម៌ដល់ញាតិញោមផងធម៌ដែលយើងត្រូវរំលឹកទៅខែមន្តសន្តរដូវបុណ្យភ្ជុំបិណ្ឌហ្នឹងឬក៏បុណ្យកាន់បិណ្ឌហ្នឹងមានថ្វាយខ្លះយកកតញ្ញូឬកតញ្ញូតើដឹងគុណទួយតបកតញ្ញូកតវិទីកតញ្ញូប្រាថ្នាដឹងគុណកតវិទីប្រាថ្នាធ្វើតបអ្នកដែលបានធ្វើគុណចំពោះយើងមានមេត្តាបៃតាចិត្តោចិតាចាស់ប្រធាចាគូអបជាយាចាអ្នកដឹកនាំគ្រប់គ្រងគូឃុំស្រុកខេត្តប្រទេសដែលគ្រប់គ្រងដោយធម៌ធ្វើយើងបានសុខបានចម្រើនព្រោះតែជាអ្នកមានគុណយើងជាពិសេសគឺរដ្ឋាភិបាលអាមេរិកដែលបានយកយើងមកអនុញ្ញាតឲ្យយើងរស់នៅស្រុកនេះមានសិទ្ធិស្មើភាពដូចជាជនជាតិអតីតតីដូចជាជនជាតិដែលកើតនៅក្នុងស្រុកអាមេរិកហ្នឹងអង្គលោកទាំងអស់ហ្នឹងក៏ជាអ្នកមានគុណចំពោះយើងហៅថាបុព្វការីជួនបុព្វការីជួនហ្នឹងប្រតិជួនដែលបានធ្វើអំពើល្អក៏លើយើងមុនគេហៅថាបុព្វការីជួនអញ្ចឹងការដែលធ្វើបុណ្យដើម្បីជួនទៅដល់បុព្វការីជួនហ្នឹងមានអ្នកស្លាប់ក៏មានមានអ្នករស់ក៏មានណាឬក៏បុណ្យឧទ្ទិសចំពោះទៅអ្នកស្លាប់អ្នករស់មកចាយបានយកបានបានទាំងអស់បានទាំងអស់បានកណ្ណាជូនទាំងអ្នកសិសុខខាជានិមិត្តរូបនៅចំពោះអ្នកស្លាប់យើងឧទ្ទិសចំពោះអ្នករស់យើងសាយយើងចែកយល់ទេណាដូចជាយើងសូត្រធម៌អាការសថាចំបញ្ចប់យើងចែកបន់ចែកកសលដល់យើងទាំងអស់គ្នាអញ្ចឹងការដែលចែកបន់ចែកកសលចំពោះអ្នករស់នៅឯកណាបើយើងចែកបន់ចែកកសលដល់អ្នកដតីដែលរស់នៅគេនឹងបានបន់ហើយបន់នឹងនឹងត្រឡប់មកយើងវិញសុខាសទាតាមេធាវីសុខังសោអធិកេចតិអ្នកមានប្រាជ្ញាជាអ្នកឲ្យនៅសេចក្តីសុខដល់អ្នកអតីតហើយរំលែងបាននៅសេចក្តីសុខនោះមកខ្លួនវិញមានន័យថាបើយើងឲ្យសុខគេគេឲ្យសុខយើងអញ្ចឹងបើយើងឲ្យទុកគេទុកយើងគេឲ្យទុកយើងវិញយល់មកយើងជេរគេគេជេរយើងវិញបើយើងរិះគន់គេគេរិះគន់យើងវិញបើយើងចោទប្រកាន់គេគេចោទប្រកាន់យើងវិញទៅវិញទៅមកអវេរៈអវេរៈនេះយល់មកក៏ពៀមិនរងាប់ដោយការចោទពៀកាលណាបើយើងធ្វើល្អគេធ្វើល្អចំពោះយើងវិញហ្នឹងមិនមែនពៀទេណាយល់មក
គឺជាការសាងបុណ្យសាងអំពើល្អរវាងគ្នានឹងគ្នាប៉ុន្តែយើងធ្វើអាក្រក់គេធ្វើអាក្រក់មកយើងវិញអាហ្នឹងគឺការចងពៀរហើយការចងពៀរហ្នឹងលោកប្រៀបដូចជាស្អីខ្ញុំការចងពៀរហ្នឹងអត់ចេះចប់ទេហើយលោកប្រៀបបីដូចជាពស់ហើយនឹងសត្វតាខ្ញុំដែលឃើញពស់ហើយសត្វតាណាសកាហ្នឹងដូចជាឆ្កែចឹងប៉ុន្តែតូចជាងឆ្កែយកឲ្យរួមវាវែងវែងរួមវាសរួមវាប្រភេទសជាងកណ្ដាលស្អាតស្កានៅក្នុង Facebook មានវីដេអូរឿយរឿយណាពួកឯកាខាងគ្នាយកនៅក្នុង YouTube ពីនោះអត់ធំនេះពីនោះមិនមែនគ្រាន់តែសត្រូវធម្មតាតែសកាហ្នឹងគឺស៊ីពស់តែម្ដងអូខាងស៊ីហ្មងណាញោមពូអីក៏ដោយគឺអត់ឈ្នះសកាទេអូពូលឿនតែណាក៏ដោយសកានឹងលឿនជាងពូទៀតជើង4ប៉ុន្តែហោះលើមេឃហ្នឹងស្អីហោះតែលើសោះមកតែឃើញណាចាំថ្ងៃណាខ្ញុំ Facebook ក៏ឲ្យញោមមើលម្ដងសកានឹងចេះហោះអូជើង4អត់មានស្លាប់ទេប៉ុន្តែខាងជាមួយពូហោះឡើងលើមេឃហ្មងតែយចាប់ពូហើយនៅសកានៅក្នុងរឿងព្រះពុទ្ធសាសនានឹងនិយាយពីការខាំគ្នាពួកកាណាបខាំសកានឹងការនឹងសងល់ចិត្តងប់ពួកនឹងរួតទៅរកឆ្នាំយកមកឲ្យសកានឹងខាំនឹងស៊ីវាងប់ដូចហើយមានកម្លាំងរស់ឡើងវិញខាំគ្នាទៀតពួកងប់ដែរសកាក៏អញ្ចឹងដែរខាំចុះខាំឡើងខាំចុះខាំឡើងប៉ុន្តែក្នុងរឿងដែលយើងឃើញចាក់ដៃពួកហេតុការនេះសកាខំពួកងាប់ទៅហើយវាស៊ីហើយសកានឹងប្រកាយកែខំពួកខំក្បាលក៏ខំខំខ្លួនក៏ខំដែរអត់មានខ្លាចទេហើយពេលណាពួកខំសកានឹងយ៉ាងណាក៏ដោយវាអត់មានរលាកឬក៏មានពឹសមានអីចូលខ្លួនវាអត់ទេសកានឹងមានពឹសហើយបានទៅខំមិនដឹងតែមានពឹសយ៉ាងណាប៉ុន្តែឃើញនៅក្នុងវីដេអូនឹងទោះបីពួកខំយ៉ាងណាក៏អត់ឃើញសកានឹងសងល់ដែលយូរក្នុងសាយវាមានឆ្នាំការពារវាមានរឿងមិនដឹងណាបងគឺថាសាយរបស់វានឹងវាមិនអាចឲ្យពស់នឹងខំទៅហើយមានពឹសមានអីចូលទៅក្នុងនឹងអត់ឃើញទេញោមពេលចូលហើយមានខំពស់ងាប់ពស់ច្រើនទៅទៅនឹងពស់ចូលមកនឹងជាធម្មជាតិទេញោមធម្មជាតិវាជាធម្មតាដោយជាអត់ជាជ្រូកអត់មានតែសាយខាងមុខទៅខាងក្រោយទៅដល់ដល់បានគ្រប់ទីកន្លែងចេះពស់លុបចេះចឹងលោកនិយាយប្រៀបធៀបពស់ហើយនឹងសកាហ្នឹងកាលណាពពោះខំសកានឹងសកាសងល់ដេកដួលខំលែងកើតពស់ហ្នឹងចាំឲ្យសកាហ្នឹងមានកម្លាំងខំទៀតឬក៏យកឆ្នាំហ្នឹងឲ្យកាលនឹងខំស៊ីចឹងណាញោមហើយសកាក៏ដូចគ្នាចឹងដែរខំចុះខំឡើងខំចុះខំឡើងឲ្យមានចប់និយាយពីការចងពៀរណាញោមការចងពៀរហ្នឹងឯងធម៌នៃពុទ្ធសាសនាហ្នឹងឥឡូវរដូវនេះគឺរដូវភ្ជុំបិណ្ឌចន្លោះមកញោម10/2រដូវភ្ជុំបិណ្ឌរដូវកាន់បិណ្ឌគឺយើងរំលឹកអំពីធម៌ធម៌នៅក្នុងភ្ជុំបិណ្ឌគឺភ្ជុំបិណ្ឌមានន័យថាម៉េចញោមព្រោះនិយាយពីធម៌នៅក្នុងភ្ជុំបិណ្ឌហ្នឹងមានច្រើនហើយធម៌ជាសង្ខេបសង្ខេបដែលយើងធ្វើភ្ជុំបិណ្ឌក្តីមកភ្ជុំបិណ្ឌក្តីហ្នឹងគឺមានតែ3ញោមមានតែទៀនមានតែសរហើយនឹងភិលនីមានអីលើសពី3នឹងទេសង្ខេបខ្ញុំប៉ុន្តែអធិប្បាយពិស្ដាក្នុងរឿងទាំង3នឹងមានច្រើនណាស់ពិបាកយល់ពិបាកនឹងប្រតិបត្តិអ
អប់រំកាយវិជ្ជាចិត្តទៅតាមទ្រឹស្ដីទាំង3នឹងក្នុងមួយជីវិតរបស់យើងនឹងដើម្បីសេចក្តីសុខរបស់យើងនឹងឯងអញ្ចឹងបងខ្ញុំបងនឹងមានន័យថាទី1ជាបុណ្យប្រពៃណីតាមរបៀបព្រះពុទ្ធសាសនាប្រពៃណីនៃព្រះពុទ្ធសាសនារបស់ខ្មែរយើងគឺមានរយៈពេល15ថ្ងៃពីថ្ងៃ100ខែភក្ត្របទរហូតដល់ថ្ងៃ1400ខែភក្ត្របទហ្នឹងហៅថាបុណ្យកាន់បានឬក៏បុណ្យវេនកាន់បានព្រោះញោមម្នាក់ម្នាក់ហ្នឹងមកកាន់បានតាមវេនមួយមួយមិនសមញោមដៅសិផាតថ្ងៃនេះញោមអាចារ្យអ៊ំមកកសែងនិងញាតិញោមពុទ្ធបរិស័ទផ្សេងផ្សេងទៀតចឹងទៅយើងកាន់វេនហើយញោមខ្លះมันមានវេទេគឺថាវេណាក៏យងកាន់បានដែរឃើញមកទី1ទី2ទី3ទី4រហូតដល់ទី14ក៏អត់មានខុសឲ្យដែរអត់មានខុសឲ្យដែរពីព្រោះអីពីព្រោះថាការកំណត់ដាក់វេហ្នឹងគឺគ្រាន់តែបែងចែកឲ្យគ្រប់14ថ្ងៃគ្រប់15ថ្ងៃអញ្ចឹងទៅបើមិនបែងចែកចឹងទេគឺថាយើងយងមិនប្រកាន់វេរៀងរៀងខ្លួនថ្ងៃខ្លះអត់ចង្ហាន់នោះចង្ហាន់ត្រូវដាក់វេនជួយញាតិញោមឲ្យប្រកាន់វេនហើយបើថាញាតិញោមចេញមករាល់វេនឬក៏វេនមួយណាដែលញោមចង់មកក៏អត់មានខុសដែរតាមគឺដីនៃព្រះពុទ្ធសាសនាគឺថាញោមមានសទ្ធាប៉ុណ្ណាញោមធ្វើប៉ុណ្ណឹងមានសទ្ធាមួយថ្ងៃធ្វើមួយថ្ងៃមានសទ្ធាពីរថ្ងៃធ្វើពីរថ្ងៃមានសទ្ធា15ថ្ងៃធ្វើ15ថ្ងៃដំណាមួយបខំញោមដំណំខប់ញោមណាហើយកាលណាវាយើងធ្វើបន់តាមគេបខំទៅបានបន់ញោមពីព្រោះអីពីព្រោះចិត្តរបស់យើងកាយរបស់យើងវិចាររបស់យើងវាអត់ទៅដោយសុទ្ធសាដល់សុទ្ធចិត្តណាញោមចឹងធ្វើទៅជាតោះចេះតោះចុះមិនតែស្រាគេបបួលតែស្រាគេបបួលគេបខំគេទៀនណាញោមណាចឹងហើយបន់ហ្នឹងកាត់ឡើងច្រើនដោយសារអំពីសទ្ធាការចេញពីបេះដូងរបស់ខ្លួនឯងផ្ទាល់ក៏ហើយយាបយងពុតវាសាស្ត្របានទទួលសម្បត្តិពីសង្ឃទីគណៈកម្មការនឹងទោះបីជាសម្បត្តិនឹងដាក់វេនយ៉ាងណាក៏ដោយមិនមានន័យថាសម្បត្តិនឹងបខំឲ្យយាបយងធ្វើតាមនឹងទេថាយងមានសទ្ធាធ្វើតាមនឹងក៏ធ្វើទៅក៏មិនធ្វើតាមនឹងក៏វាពីណាទៅខំយោហើយក៏មិនបានបានដែរញោមគ្រាន់តែប្រាប់ញោមថាវត្តយើងមានទូរនទីប្រាប់ថាថ្ងៃនេះបុណ្យនេះឯនោះបុណ្យនោះហើយអ្នកនេះនៅកន្លែងនេះអ្នកនោះនៅកន្លែងនោះអញ្ចឹងថ្ងៃខែឆ្នាំធ្វើស្អីខ្លះអញ្ចឹងព្រោះអញ្ចឹងបុណ្យគឺតាមសទ្ធាញោមមានសទ្ធាប៉ុណ្ណាគឺធ្វើប៉ុណ្ណឹងកុំចោលបុណ្យលើសពីកម្លាំងទឹកចិត្តរបស់ខ្លួនឯងនឹងវាពិបាកចិត្តកាលណាពិបាកចិត្តនឹងវាមិនសូវបានបន់ដល់យំព្រោះអញ្ចឹងទី1យើងកាន់បន់យើងភ្ជុំបន់ហ្នឹងគឺដើម្បីឲ្យញាតិញោមមានសាមគ្គីជាតិសាមគ្គីជាតិហ្នឹងមានន័យថាយើងទាំងអស់គ្នាហ្នឹងធ្វើបន់ទាំងអស់គ្នាធ្វើបន់នៅវត្តជាមួយនឹងប្រសង់ជាមួយនឹងព្រះរតនត្រ័យហ្នឹងនៅស្រុកខ្មែរគឺយើងធ្វើនៅស្រុកបរទេសគឺយើងធ្វើដែរនឹងគឺជាការសាមគ្គីជាតិរបស់យើងក៏ធ្វើតាមកំណងរបស់ព្រះសាសនា
យើងធ្វើដើម្បីបានបុណ្យបានកុសលខ្លួនឯងសន្សំសេចក្តីសុខសេចក្តីចម្រើនខ្លួនឯងនឹងទី2នឹងមកព្រោះកាលណាដែលយើងធ្វើបុណ្យហើយគឺយើងបានសុខបានចម្រើនរបស់ខ្លួនឯងកើតមាននៅក្នុងចិត្តនៅក្នុងជីវិតរបស់យើងប្រចាំថ្ងៃឃើញតែបុណ្យឃើញតែកុសលឃើញតែអំពើល្អឃើញតែទ្រឹស្ដីនៃព្រះពុទ្ធសាសនាអំពីសុខសន្តិភាពយើងរស់នៅប្រកបដោយសុខសន្តិភាពអញ្ចឹងយើងបានបុណ្យនឹងគឺបានបុណ្យខ្លួនឯងនឹងទី2យល់មកហើយទី3គឺការឧទ្ទិសកុសលជូនទៅដល់បុព្វការីជនរបស់យើងអ្នកដែលស្លាប់ទៅមេត្តាបៃតងបុព្វការីជននឹងយន្តការទាំង7សំដែងពេលហ្នឹងគឺយើងរលឹកនឹកឃើញហើយភរិយាស្វាមីម៉ែឪឈ្មោះអីមានពរសម្បល់យ៉ាងណាយ៉ាងណាគឺយើងនឹកឃើញនៅពេលហ្នឹងឯងពេលផ្សេងផ្សេងគឺយើងនឹកឃើញដែរប៉ុន្តែមិនសំខាន់ដូចពេលហ្នឹងទេយល់មកគឺពេលហ្នឹងយើងនឹកឃើញខ្លាំងណាស់ក៏នឹកឃើញខ្លាំងគឺព្យាយាមលះបង់ពេលវេលាព្យាយាមលះបង់ទ្រព្យសម្បត្តិព្យាយាមធ្វើបុណ្យធ្វើទានរក្សាសីលភាវនាដើម្បីអត់ទេជូនទៅដល់គាត់ទាំងអស់នោះឯងទី3ក៏អញ្ចឹងអត្តន័យនៃបុណ្យការបន់និងបន់ខ្ញុំបន់នឹងមាន3យ៉ាងងាយធំធំទី1គឺដើម្បីសាមគ្គីជាតិទី2ដើម្បីសន្សំបុណ្យកុសលរបស់យើងដែលយើងរស់សពថ្ងៃពឹងទៅលើបុណ្យកុសលអំពើល្អរបស់យើងនឹងហើយទី3គឺដើម្បីឧទ្ទិសកុសលជូនទៅដល់បព្វការីជួនរបស់យើងព្រមទាំងចែកបុណ្យកុសលទៅដល់ញាតិមិត្តដទៃដែលនៅរស់នៅឡើយអញ្ចឹងយើងចែកបុណ្យផងយើងឧទ្ទិសផលបុណ្យផងយល់មកអញ្ចឹងសូមចម្រើនពរប៉ុណ្ណឹងហើយសូមប្រមូលបុណ្យកុសលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានខំប្រឹងធ្វើកុសលធារាចាប់តាំងពីថ្ងៃទី1បាន1រហូតមកដល់ថ្ងៃនេះគឺបាន2សូមអស់លោកទាំងអស់ដឹងឮហើយទទួលយកនៅបុណ្យកុសលអំពីញាតិញោមគ្រប់គ្រប់គ្នាបានទទួលហើយសូមរួចផុតអំពីទុក្ខគ្រប់បែបយ៉ាងបានកើតនៅក្នុងសុគតិភព8ខានឡើយបានសុខបានចម្រើនហើយក៏សូមកម្មសុខកម្មចម្រើនតទៅទៀតយ៉ាងទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលកំពុងធ្វើបុណ្យនៅក្នុងឱកាសខែមន្តសន្តនៅបុណ្យភ្ជុំបុណ្យនេះសូមបានប្រកបនូវពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានញាតិញោមប្រាថ្នានៅសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកុំបីអខានឡើយ